ខ្មៅណែអត់ទឹកប៉ុន្មានថ្ងៃឯងសានសានតើអត់តើលើទេបាយដល់អានេះមហាចូលជាង10តាំងខែប្រាំងនោះបានខែផ្សារយើងជឿថាខែវាអត់ទៅបានមិនចឹងគេគេសាវាល្អជាងមេឃភូតរហូតមេឃដូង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 មេឃមកផ្ដោះហើយមេមកឲ្យតែស្គួយមើលអត់មានជួយទៅអីបងវល់ទៅផ្ទះរហូតផ្ទះបាត់ហើយ